Cocho. Ông nhìn đẹp bậc cao một tô cái chúng ta cần để tiện vị thì sắm nà ca một lần bắt đầu vị ca từ lục trực cầm sòng mặc ông nhìn đẹp xong chuẩn bị đo phi kỳ này đường cái đầy bàn chỉ đẹp tha nơi group pì bì lìa đài phi kỳ nỉ dây một căn ông nhìn đẹp rư có ông nhìn đẹp nỉ dây từ căn bì từ vi chẹt lẹ nà muối cứ mê tử vi rồi có phía kỳ này cái đấy nó trời cọc cho đợi bày bằng hai nhóm phì cả cửa rút đó là ông nhóm ra cái đồ chìa cả ảnh vật là ô nơi cọm sẽ là thoa và chìa vẹn hay đại lấy mê tử vi để an thà cả ảnh vật nơi Campuchia mình đôi chân nó cứ mình bất tì cứ ảnh vật ở Campuchia cứ cực pil dây một căn ông nhầm rẽ, rồi có ông nhầm rẽ, dây từ căn cô đau là muối, cứ cô đau nu, ông nhầm rẽ và quọp ông cho chỉ mun từ dây từ căn cô đau nu chỉ còi, ông nhầm rẽ sẽ khâm tha phía kỳ phía quan được cái đấy đi, nâng ăn vót để bàn lo, đẩy lấy cô đau là muối đẩy ông nhầm rẽ, ăn nhà ở những cô dây cứ chiếc lạng nạp xe đại sao một là hết vây cha đôi chỉ chuyên chập chào chỉ đá ấm rồi có đại sao một là hết này em long pil loài to từ năng sầm nô xem xe miền địa pil quen đôi chỉ cả anh vật chấm po nẹ chấm niên xã xây được đầm đằng rạp bên đi chỉ đầm không cả này để lại xây tiết vừa khó bên đi lúc ra tại miền cả anh nhà chỉ bị xe bị ông chấm rẻ đôi chỉ cả này cả anh nhà ở xua đánh đau chỉ po ở miền xã xây long đờ rừng chỉ đầm nó cứ chỉ cả là vợ cả là nhà chỉ bị sẹp bên đó chỉ cách bên to ông nhà mình xong đào bị từ cả từ luộc chỉ cầm dòng mặc là quen nhưng mà bên to sầm nô xua từ đào xã xây đà rạp ơi xong chơi rồi chỉ cầm Oui, merci, Monsieur le Président. Je voudrais prendre quelques instants pour poser des questions encore aux témoins concernant un document particulier. Il s'agit d'aveux obtenus à S21. J'indique que il est possible que d'autres documents pertinents soient présentés demain aux témoins par la Chambre, notamment peut-être des télégrammes concernant des annotations. Mais pour l'instant, je me limiterai à un seul document que l'on peut trouver à la cote D43/4 en chiffres romains, annexe 57, numéro 2RN, alors en français, le 00-23-56-68, en anglais, 00-22-40-85, 00-22-40-85, 00-17-43-75, 00-17-43-91. Alors, quelques précisions concernant ce document. Il s'agit d'un document qui a été versé au dossier des co-juges d'instruction à l'issue d'une commission rogatoire délivrée par les juges d'instruction aux enquêteurs Steve Heder et Sim Soria, lesquels se sont rendus au Centre de documentation du Cambodge pour effectuer des
scanogramme en couleur de documents originaux conservés au centre d'ICICAM. Voilà, donc je vais demander au greffe s'il est possible de montrer sur l'écran la page de couverture de ce document. Voilà, alors il est certain que la qualité est sans doute meilleure concerne les copies qu'on peut en avoir. Est-ce que, monsieur le témoin, est-ce que malgré tout vous arrivez à lire ce qui apparaît à l'écran? Alors, peut-être, donc, il s'agit de ce qu'on appelle une page de couverture. Est-ce que vous pourriez tout d'abord nous dire si vous reconnaissez ce document, si vous le connaissiez, hein, et éventuellement quels sont vos premiers commentaires concernant ce document? ហើយឯកសារនេះគឺមាននៅមជ្ឈមណ្ឌលឯកសារកម្ពុជាជាច្បាប់ដើមហើយជាឯកសារប្រភេទឯកសារជេប៉ុន្តែនៅពេលដែលលោកស្ទីវហេដឺទៅស្កែនដោយសារការស្កែននេះស្កែនចេញពីឯកសារដើមអញ្ចឹងឯកសារដែលមើលឃើញថាជាអក្សរជេនៅលើឯកសារចម្លើយសារភាពនេះគឺអត់មានទេព្រោះឯកសារនៅលើចម្លើយសារភាពថតចម្លងទើបយើងមានចុះជាលេខឯកសារដែលផ្ដើមដោយអក្សរជេ Autrement dit, si ce n'avait pas été le document scanné qui avait été versé au dossier, mais une copie papier, sur la copie papier, nous aurions vu le numéro commençant par un J qui aurait été le numéro d'enregistrement de DICICAM. Par ailleurs, donc, comme vous pouvez le relever, il y a plusieurs annotations sur cette page de couverture. Qu'est-ce que vous pouvez nous dire qui permettent, selon vous, de considérer ces annotations comme étant des annotations contemporaines à la création du document? ជំនឿភាសាលោកចក្រមនៅក្នុងឯកសារមួយនេះបើយើងមើលទៅលើចំណានេះគឺថាទឹកដីដែលប្រើប្រាស់នៅលើចំណានេះគឺវាមានលក្ខណៈយូរហើយដែលមិនមែនជា
tức bệnh mũi đại dương ai mưa tư thà khơi thà ai sẽ xe là thay thay tiếp pi chừng là khoa tiết sau cứ miền mình chạy chú nè thưa chậm nà đi nơi lơ ai cả xa một tay nơi lơ ai cả xa đi cứ ập miền khơi chỉ chú nè đại thưa chậm nà lơ ai cả xa đi tê một tay tam bật bị sao tam ca cọt sầm co tam ca an ai cả xa tra ơn nhưng bạt tam ca cọt sầm co cứ tha a so ní a chi a so bỏ sầm sen bạn Sur cette page de couverture, on voit un titre, ou en tous les cas, on voit des écritures qui sont dactylographiées, et on voit donc plusieurs annotations qui ne semblent pas être du même scripteur, de la même personne. Donc l'annotation que vous dites être de la main de Sun Sen, si j'ai bien compris, se référerait à quelles annotations? ឯកសារមួយនៅមុខខ្ញុំនេះនៅលើអេក្រង់កុំព្យូទ័រខាងស្ដាំដៃរបស់ខ្ញុំហើយឯកសារមួយនេះគឺមានចំណាពណ៌រៀងក្រហមហើយសន្លឹកក្រដាស់ពណ៌រៀងក្រហមដោយភាពចំណាស់របស់វាបើសិនជាអាចខ្ញុំអានខ្ញុំអាចអានអសនៅលើឯកសារនេះដើម្បីលោកចៅក្រមអាចផ្ទៀងផ្ទាត់ថាតើឯកសារមួយណាដែលខ្ញុំបានមើលAlors, vous pouvez donner lecture. Je pense que ce qui serait également utile, c'est que l'on puisse maintenir l'écran sur le document lui-même. Je vois plusieurs inscriptions en rouge. Est-ce que vous nous dire de laquelle vous entendez parler? Je vois plusieurs inscriptions en rouge. Je vois plusieurs inscriptions en ចំណងជើងឯកសារដែលសេអសធំធំជាងអសពណ៌ក្រហមដែលសរសេរនៅខាងក្រោមចំណងជើងឯកសារជាអសពណ៌ក្រហមដែរតែតូចជាងអសខាងលើសំណួរ Voilà, Est-ce que vous pouvez nous lire ces annotations? Mat sum pchiem an chamna ni dam anukong pul samamat mut Voilà, j'ai entendu Dom. Et camarade Mout, je ne sais pas ce que vous avez d'autres. Est-ce que vous pouvez peut-être relire parce que je ne suis pas sûr qu'on ait la traduction intégrale et éventuellement lire également les annotations qui se trouvent un peu plus bas. Dom, Anouk.កងពលសមមិត្តមុតនៅចំណាខាងក្រោមពណ៌ក្រហមដែលអសតូចជាងចំណាខាងលើអសពណ៌ក្រហមដែរនោះគឺមានសរសេរ
ក្នុងវងរង្វង់មូលបាទជូនបងជាព័ត៌មានអំពីផែនការគឺត្រូវហើយឯមនុស្សខ្លះគឺខ្ញុំបាទសក្លែងនេះມັນជាច្បាស់ប្រមាណទេនៅពេលស្កែនទៅបាទ Pour faciliter la lecture, peut-être que vous pouvez vous faire passer une copie papier de ce document. Oui, Monsieur le Président, je vous remercie de votre បាទសូមអានម្ដងទៀតនៅចំណាចុងក្រោយនៅខាងក្រោមដែលអសរតូចតូចជូនបងជាព័ត៌មានអំពីផែនការគឺត្រូវហើយឯមនុស្សខ្លះគឺត្រូវតែខ្លះតាមខ្ញុំស្គាល់ដូចមិនសមទេខ្ញុំនឹងអញ្ជើញសមមិត្ត មុតមកពីនិតជាមូលដ្ឋានអានេះឆ្លើយកម្លាំងឯងខ្លួនឯងខ្លះដែរខ្លះមិនខានពីរវាឆ្លើយដាក់អាតុម Alors, est-ce que vous pouvez apporter quelques commentaires pour la Chambre en ce qui concerne donc, ces annotations? Est-ce qu'elles sont écrites d'une même main? Est-ce que vous reconnaissez éventuellement la personne qui serait susceptible d'avoir écrit ces annotations? Je suis un peu plus de temps. ជាអ្នកចងក្រងឯកសារនេះគឺចំណានេះគឺជាចំណាដែលសរសេរដោយមនុស្សតែម្នាក់ទេហើយតាមការចំណាំជាតួអក្សរដែលខ្ញុំបានឃើញនៅក្នុងឯកសារផ្សេងទៀតដែលមានចុះហត្ថលេខានិងឈ្មោះហ្នឹងគឺថាការចំណានេះគឺជាចំណារបស់សុនសេន Alors,
J'aimerais éventuellement qu'on puisse maintenant montrer à l'écran la page portant l'ERN en Khmer 00 17 43 84. Voilà, donc je pense qu'on a dû également vous remettre une copie papier de cette page. Est-ce que vous avez des commentaires à faire concernant cette nouvelle page et éventuellement est-ce que vous pourriez lire les annotations qui sont portées? Je vais passer à l'autre comme que nous avons un journal de bande, hay journal de que je journal de mien le ឯកសារដើមតែម្ដងហើយមានពណ៌ក្រហមដូចចំណាទៅលើឯកសារមុនហើយតាមការកត់សម្គាល់របស់ខ្ញុំដែលខ្ញុំបានធ្វើអានឯកសារនេះផ្ទាល់ផងដែរនៅមជ្ឈមណ្ឌលឯកសារកម្ពុជាគឺឯកគឺចំណានេះគឺជាចំណារបស់ខៀវដែលមានដាក់នៅខាងក្រោម ដែលជាអ្នកសរសេរចំណានេះហើយចំណានេះគឺជាចំណាមួយដែលមានលក្ខណៈដូចគ្នាបេះបិទទាំងទម្រង់អក្សរទាំងអក្សរគឺដូចគ្នាទៅនឹងឯកសារមុនដែលបង្ហាញដោយលោកចៅក្រមហើយឯកសារក្រោយនេះខ្ញុំអាចអានបាន ដូចជាពាក្យអក្សរពណ៌ក្រហមដាក់ថាសហើយគូរង្វង់4ជ្រុងហើយបន្តទៅទៀតគឺដាក់ពាក្យថាសំងាត់ណាស់ហើយគូបន្ទាត់ពីក្រោមបន្តមកទៀតគឺមានសរសេរថាសំគាល់បាទឯកសារនេះសំងាត់ព្រោះមានតក្កិនខាងបូព៌ា ខាន់มันអាចជួញទៅមូលដ្ឋានបានទេខាន់ទាល់តែដកស្រង់ខាន់31/77ឃីវហើយគូសបន្ទាត់ពីក្រោម Est-ce que l'usage de la
couleur rouge correspond à quelque chose de particulier? Est-ce qu'on trouve souvent la couleur rouge? Est-ce qu'elle était propre à certaines annotations? Est-ce qu'elle a une signification particulière? ចំពោះការកត់សម្គាល់របស់ខ្ញុំក៏ដូចជាការកត់សម្គាល់របស់លោកចៅក្រមដែរគឺថាចំណាមានពណ៌ក្រហមអញ្ចឹងមែនហើយខ្ញុំមិនអាចនឹងធ្វើអត្ថាធិប្បាយបានទេថាតើហេតុអីបានជាចំណាពណ៌ក្រហមឬក៏ហេតុអីបានជាចំណានេះចាពណ៌ខៀវឬពណ៌ខ្មៅខ្ញុំមិនអាចធ្វើអត្ថាធិប្បាយបានទេបាទ Voilà, dernière question. Vous avez indiqué que le nom de Cuve apparaissait donc au bas de ce document. Est-ce que vous pouvez, si vous le savez, nous dire si cela est susceptible de correspondre à quelqu'un en particulier? ជំរាបសួរលោកចក្រមខៀវនេះគឺជាឈ្មោះហៅក្រៅរបស់សុនសេន Voilà, donc je vous remercie, Monsieur Van Dara. Je pense que je n'ai pas d'autres questions à poser aux témoins. Éventuellement, donc demain, si nous avons un télégramme, nous vous le soumettrons éventuellement pour que vous puissiez nous apporter des clarifications concernant les annotations qui peuvent y figurer. Voilà, Monsieur le Président, je n'ai pas d'autres questions à poser aux témoins. Merci, M. Chakram. សាក់សៃរូបនេះទៀតដែរទេបាទបើមិនមានទេអង្គជំរះសូមផ្ដល់វេទិកាទៅសហប្រេរញ្ញាដើម្បីមានឱកាក្នុងការតាំងសំណួរចំពោះសាក់សៃរូបនេះបាទសូមអញ្ជើញ Thank you, Mr. President. Good afternoon, Your Honours. Good afternoon, Mr. Darapo. And thank you for coming here to testify, provide information to assist the Chamber in ascertaining the truth with respect to the various holdings from DCCAM. We're going to try and build on the extensive examination that the judges have already conducted. So I hope you forgive me if in some respects I cover some of the grounds that you've been asked about or if my questions cover a number of topics. Just very briefly, dealing with your qualifications, you testified this morning that you've studied law and you've undertaken further studies, I believe, that in New South Wales in Australia. Could you tell us a bit more about those additional studies in Australia, what they entailed? ហើយសូមលោកបញ្ជាក់ថាតើនៅពេលដែលទៅរៀននៅអូស្ត្រាលីនោះរៀនជំនាញជាក់លាក់អ្វីដែរបាទអរគុណនៅស្រុកខ្មែរខ្ញុំបានរៀននៅបញ្ចប់ថ្នាក់បរិញ្ញាបត្រច្បាប់នៅសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនៅភ្នំពេញនៅកម្ពុជានៅពេលដែលខ្ញុំបានចូលធ្វើការនៅមជ្ឈមណ្ឌលសិក្សាកម្ពុជា ខ្ញុំទទួលបានការបណ្ដុះបណ្ដាលផ្នែកគ្រប់គ្រងនិងថែរក្សាចងក្រងឯកសារនៅសាកលវិទ្យាល័យ New South Wales នៅទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីហើយបន្ថែមពីលើនោះទៀតខ្ញុំបានទទួលនៅវគ្គបណ្ដុះបណ្ដាលតាក់ទងទៅនឹងការស៊ើបអង្កេតបទឧក្រិដ្ឋកម្មអន្តរជាតិនៅប្រទេសអៀរឡង់ នៅក្នុងឆ្នាំប្រហែលជា2000ហើយក្រោយមកទៀតខ្ញុំបានបន្តការសិក្សានៅសហរដ្ឋអាមេរិកទទួលបានសញ្ញាបត្របរិញ្ញាបត្រជាន់ខ្ពស់ផ្នែកច្បាប់សិទ្ធិមនុស្សនិងមនុស្សធម៌អន្តរជាតិនៅសាកលវិទ្យាល័យ Notre Dame University Thank you very much
And I think you indicated also that I believe it was the University of New South Wales and Yale University that provided some training at DC CAM. Is that correct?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  ជាការត្រឹមត្រូវមិនត្រឹមតែស្កប់ជាឡាយែលបានបញ្ជូនអ្នកជំនាញមកធ្វើការបណ្ដុះបណ្ដាលនៅមជ្ឈមណ្ឌលឯកសារកម្ពុជាទេប៉ុន្តែបុគ្គលិករបស់មជ្ឈមណ្ឌលឯកសារកម្ពុជាមួយចំនួនក៏បានទៅធ្វើការបណ្ដុះបណ្ដាលនៅទីនោះដែរ And do any of these staff still work at DC CAM? បុគ្គលិក ទាំង អស់ ដែល បាន ទទួល ការ បណ្ដុះ បណ្ដាល នោះ នៅ តែ បន្ត ធ្វើ ការ ងារ នៅ DC CAM ទៀត ដែរ ឬ ទេ? មួយ ចំនួន នៅ បន្ត ធ្វើ ការ ងារ នៅ មជ្ឈមណ្ឌល ឯកសារ កម្ពុជា ហើយ មួយ ចំនួន ទៀត បាន ទៅ ធ្វើ ការ ងារ នៅ ខាង ក្រៅ ដែល ចេញ ផុត ពី មជ្ឈមណ្ឌល ឯកសារ កម្ពុជា I just move on to a bit more generally DC CAM and its structure, again to build on the questions that Your Honours asked this morning. I think you indicated DC CAM receives funding from a number of sources. Are there any conditions attached to that sort of funding? ជាទូទៅហេរញ្ញប្រទានដែលបានផ្ដល់ដោយប្រទេសម្ចាស់ជំនួយដោយម្ចាស់ជំនួយផ្សេងៗគឺអត់មានលក្ខខណ្ឌអីដែលដាក់មកមជ្ឈមណ្ឌលឯកសារកម្ពុជាទេគឺមជ្ឈមណ្ឌលឯកសារកម្ពុជាជាអ្នកសម្រេចជាអ្នកធ្វើកិច្ចការងារដោយផ្ទាល់ខ្លួនដោយផ្ទាល់ខ្លួនដោយឯករាជ្យតែម្ដង Would the same apply to any funding or assistance that you may have received from the Cambodian government? ជាការអនុញ្ញាតជាការគាំពារផ្សេងៗតាក់ទងទៅនឹងសុវត្ថិភាពតាក់ទងទៅនឹងការអនុញ្ញាតឲ្យមជ្ឈមណ្ឌលឯកសារកម្ពុជាបានចុះទៅស្រាវជ្រាវគ្រប់ទីកន្លែងនៅក្នុងប្រទេសកម្ពុជា Do you receive any instructions from the Cambodian government apart from this assistance? ខាងរដ្ឋាភិបាលដែរទេនៅពេលដែលរដ្ឋាភិបាលកម្ពុជាផ្ដល់ជាជំនួយឧបត្ថម្ភផ្សេងៗនោះយើងមិនដែលទទួលការបញ្ជាឬការបង្គាប់បញ្ជាឬការអ្វីមួយពីរដ្ឋាភិបាលទេក្រៅតែពីការអនុញ្ញាតឲ្យមជ្ឈមណ្ឌលឯកសារកម្ពុជាមានសិទ្ធិចុះធ្វើការស្រាវជ្រាវគ្រប់ទីកន្លែងទាំងអស់នៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅក្រៅប្រទេសកម្ពុជា Thank you. I think you also testified that DC CAM is managed by a board of directors. Can you tell us, if you know, how many directors are on the board and how they are appointed? Certainly. With respect to the Board of Directors, how many directors sit on the board and what is the procedure for their appointment or election? ជារចនាសម្ព័ន្ធនៅមជ្ឈមណ្ឌលឯកសារកម្ពុជាគឺយើងមានគណៈនាយកនិងមាន នាយកប្រតិបត្តិមួយរូបហើយនឹងអនុប្រធាន2រូបហើយនឹងមានបន្តបន្ទាប់មកគឺប្រធានក្រុមបាទចំពោះគណៈនាយកនោះគឺមាន
chia nẹ chùm niên để cột ai có đo chùm niên tới tam chùm niên riêng luôn để ai chui mà đo mà chạm được ánh sáng cam chia tam ca smart chất rồi bỏ cột sầm rạp luôn sầm rạp này dụng chạm được ánh sáng cam chia cứ bắt tọa pi miên ca bánh chọc ca nghe chưa môi nâng sẽ có chia lại dèo nâng nông chân nam mà bom rồi cái sầm bớt cứ bị bê nó mất cứ lộ nhục chàng chia nhục chạm đôi xa cam chia rồi hôm đó sọc ngày đi thank you sao cái nhà sao mà cún So in other words, you've described expert assistance provided by academics or scholars, and that assistance is provided free of charge to assist DCCAM in its mandate. Thank you. You also testified that over the years, I think you've supervised anywhere between 15 and 55 staff at DCCAM. Can you tell the chamber approximately how many staff are currently employed? Chỉ bộc lực đại smart chất mà thưa ca nghe ao mà chèm đôi xa Campuchia đòi mình miền prạ đòi mình miền prạ khái còn tái chỉ ca nghe muối đại trư thưa lá ứng đòi cửa rốt tư tam bật mình chia tây khnóng đòi đã cửa rốt tư tam pê và lia tư tam miền này bỏ mình chèm đôi xa Campuchia đội bộc lực là tây tiền này You also testified that most of the staff, I think, are involved in the handling and processing of documents. Is that correct? Nơi mình xem đôi lách xa Campuchia miền bộc lực chỉ trả bàn cho rùm nước nông ca bộ máy bộ mô nông ca chọn cron ai cả xa mình mẹn miền tại rụp nhóm rư cờ lục trang dụng tâm nhẹ tế But these individuals, if I understand you correctly, work under your supervision. Thank you. And just one last question on the staffing. When staff join DCCAM, if they are assigned to work on documents, are they provided any training or given instruction in any procedures that DCCAM has in place? អ្នក ដែល មិន បាន ទៅ ទទួល ការ បណ្ដុះ បណ្ដាល នៅ ខាង ក្រៅ ក៏ បាន ទទួល ការ បណ្ដុះ បណ្ដាល នៅ ខាង ក្នុង ជា ពិសេស មាន អ្នក ជំនាញ មក ពី សាកល វិទ្យាល័យ Yale ពី សាកល វិទ្យាល័យ New South Wales មក ធ្វើ ការ បណ្ដុះ បណ្ដាល ផ្ទាល់ នៅ ប្រចាំ រដូវ សាស្ត្រ កម្ពុជា លើស ពី នេះ ទៅ ទៀត គឺ ថា ខ្ញុំ ជា អ្នក គ្រប់ គ្រង ផ្នែក នឹង ផ្ទាល់ គឺ យើង មាន ការ ប្រជុំ មាន ការ ចែករំលែកនៅបទពិសោធន៍ការងាររវាងគ្នាទៅវិញទៅមកជាពិសេសរៀងរាល់ថ្ងៃសុក្រគឺយើងមានការប្រជុំជាមួយនឹងសមាជិកក្រុមអំពីការងារធ្វើឯកសារអំពីការងារផ្សេងៗដែលមាននៅមជ្ឈមណ្ឌលឯកសារកម្ពុជា Thank you. សូមអរគុណ I'll just move on to
some of the other areas that DCCAM deals with, some of the other projects very briefly before we move on to documents more specifically. You've discussed this morning the interviews which have been conducted by DCCAM staff throughout Cambodia. Were they interviews only of victims or alleged victims of crimes? កម្រងមួយរបស់មជ្ឈមណ្ឌលឯកសារកម្ពុជាដែលយើងឲ្យឈ្មោះថាកម្រងជំរុញឲ្យមានការទទួលខុសត្រូវដែលតាមរយៈកម្រងនេះគឺយើងចោះទៅធ្វើការសម្ភាសន៍មនុស្សដែលប្អាយទៅលើឯកសារគឺឯកសារតាក់ទងទៅនឹងប្រវត្តិរូបនៃអតីតយុទ្ធជនកម្មាភិបាលខ្មែរក្រហមដែលមាននៅមជ្ឈមណ្ឌលឯកសារកម្ពុជា នៅពេលដែលយើងចោះទៅសម្ភាសគឺយើងមានឯកសារនេះនៅក្នុងដៃដែលយើងអាចរកចោះទៅរកលំនៅឋានឬអាស្រ័យឋានបានហើយការសម្ភាសនីតិសោតគឺយើងសម្ភាសទាំងអតីតយុទ្ធជនកម្មាភិបាលខ្មែរក្រហមទាំងអ្នកដែលរស់រានមានជីវិតពីរបបកម្ពុជាប្រជាធិបតេយ្យពីរបបខ្មែរក្រហមនិងផងដែរ ជាពិសេសគឺក្រុមគ្រួសារសាច់ញាតិដែលមានកូនមានចៅដែលពាក់ព័ន្ធទៅនឹងឯកសារប្រវត្តិរូបដែលយើងមាននៅក្នុងដៃពេលដែលយើងចុះទៅធ្វើការសម្ភាសន៍ហើយនៅក្នុងការធ្វើការសម្ភាសន៍នេះទៀតសោតគឺយើងមានជាកម្រងសំណួរដែលយើងបានតាក់តែងដែលយើងបាន ណែសុំឲ្យអ្នកជំនាញការច្បាប់របស់មជ្ឈមណ្ឌលឯកសារកម្ពុជាធ្វើការពិនិត្យពិច័យទៅលើការធ្វើកម្រងសំណួរនេះហើយកម្រងសំណួរនេះត្រូវបានប្រោលជូនមកអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាដែរជាពិសេសគឺប្រោលជូនសហជាក្រុមសើបអង្កេតនៅពេលដែលចុះទៅធ្វើការសើបអង្កេតនៅមជ្ឈមណ្ឌលឯកសារកម្ពុជា And why was it that a decision was made to interview both alleged victims and alleged perpetrators from the DKP? ខ្ញុំយល់ថាទីមួយគឺយើងមានឯកសារបង្ហាញច្បាស់លាស់ ទី 2 គឺយើងបានបង្ហាញពីគោលបំណងរបស់យើងដែលជាអង្គការមួយធ្វើការចងក្រងឯកសារដើម្បីបម្រើដល់ការចងចាំនិងប្រវត្តិសាស្ត្រនៃកម្ពុជាប្រជាធិបតេយ្យដោយមានការយល់ច្បាស់អំពីគោលបំណងរបស់មជ្ឈមណ្ឌលឯកសារកម្ពុជានេះ ហើយដោយមានការយល់ព្រមអំពីអ្នកដែលត្រូវបានផ្ដល់បទសម្ភាសន៍ទើបបទសម្ភាសន៍នេះអាចធ្វើឡើងដោយជោគជ័យបាទ And when you say the purpose, is that are you referring to your testimony earlier that one of your objectives is to record the history of the period? ពេលមុននេះគឺថាគោលបំណងពេលកម្មនោះដើម្បីកត់ត្រាជាប្រវត្តិសាស្ត្រផងដែរតាមមែនឬទេឆ្កាត្រឹមត្រូវហើយរហូតមកដល់ពេលនេះយើងបានមជ្ឈមណ្ឌលឯកសារកម្ពុជាបានចងក្រងជាសិភៅប្រវត្តិសាស្ត្រកម្ពុជាប្រជាធិបតេយ្យហើយដែលសិភៅនេះត្រូវបាន យកទៅបង្រៀននៅទូទាំងប្រទេសនៅក្នុងថ្នាក់រៀនថែមទៀតផង
Thank you. In addition to the book, I think you referred to the magazine Searching for the Truth this morning. Has DCCAM published any other books or similar educational materials on this period? DCCAM has published any other books or similar educational materials on this period? Does DCCAM conduct any public information projects? I think you've mentioned this morning about the training of teachers. Is there any other public education initiatives that you have undertaken in relation to the work of the court or the DK period more broadly? បាទជាការត្រឹមត្រូវនេះគឺជាកិច្ចការមួយចម្បងដែលយើងត្រូវធ្វើការបណ្ដុះបណ្ដាលលោកគ្រូអ្នកគ្រូដែលឲ្យលោកគ្រូអ្នកគ្រូអាចបង្រៀនមេរៀននេះទៅមនុស្សជំនាន់ក្រោយនៅក្នុងគោលបំណងមួយគឺថាដើម្បីជាការទប់ស្កាត់បាទដើម្បី In other words, would it be fair to say that reconciliation is one of your objectives, just following up from the answer? Just following on from that last answer, where you've talked about reconciliation and forgiveness, are these principles an important part of your work? ថាតើផ្នែកនឹងទស្សនវិជ្ជានឹងជាការងារសំខាន់របស់លោកដែរឬទេជាការងារនៅក្នុងគម្រោងសិក្សាប្រវត្តិសាស្ត្រកម្ពុជាប្រជាធិបតេយ្យគឺក្នុងការសិក្សានេះគឺយើងមានគោលបំណងឲ្យការសិក្សានេះក្លាយទៅជាការផ្សះផ្សាក្លាយទៅជាការអត់ឱនជាជាងក្លាយទៅជាការសងសឹក Thank you. And lastly, on projects other than your document holdings, you've described the mapping project this morning. Approximately how many districts in Cambodia were you able to cover in this project? ខ្ញុំគ្រាន់តែអាចដឹងថានៅក្នុងប្រទេសកម្ពុជាមានស្រុកចំនួន 186 ស្រុកហើយដោយសារថានៅពេលដែលយើងអនុវត្តនៅគម្រោងធ្វើផែនទីរណ្ដៅសាកសពនេះគឺក្នុងកំឡុងពេលមួយដែលស្រុកមួយចំនួនស្ថិតនៅក្នុងការគ្រប់គ្រងរបស់របបកម្ពុជាប្រជាធិបតេយ្យនៅឡើយដូច្នេះ ការធ្វើការសិក្សាធ្វើការលើគម្រោងនេះគឺមិនទាន់បានចប់សព្វគ្រប់ទាំងអស់នៅក្នុងគ្រប់ស្រុកនៅប្រទេសកម្ពុជានោះទេ And could you tell the chamber very briefly how would you go about identifying a particular site which may be mapped as a potential mass grave site? មុនយើងចុះទៅធ្វើការស្រាវជ្រាវកិច្ចការទាំងអស់នេះនៅតាមស្រុកតាមខេត្តនោះគឺថាយើងបានផ្អែកទៅលើឯកសារនោះគឺទាក់ទងទៅនឹង
ឯកសារទី1គឺឯកសារការស្រាវជ្រាវអំពីអំពើឧក្រិដ្ឋកម្មដែលបានកើតឡើងនៅក្នុងរបបខ្មែរក្រហមដែលការស្រាវជ្រាវនេះធ្វើឡើងដោយរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលនៅក្នុងទសវត្សឆ្នាំ1980តាមរយៈឯកសារនេះក៏មានឯកសារមួយទៀតដែលយើងដែលនៅមជ្ឈមណ្ឌលឯកសារកម្ពុជាយើងហៅថាឯកសាររណសេព្រោះកាលពីសម័យនោះគឺថាឯកសារតាក់ទងនឹងពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋគឺមានទុកនៅចងក្រងទុកនៅមន្ទីររណសេនៅទូទាំងប្រទេសហើយឯកសារមួយទៀតនោះគឺជាឯកសារដែលមាននៅមន្ទីរក្រសួងមន្ទីរខុសនាការវប្បធម៌និងព័ត៌មានដោយផ្អែកលើឯកសារនេះគឺយើងអាចដឹងអំពីដឹងអំពីទីតាំងរណ្ដៅដែលបានធ្វើការកោះកកាយពីមុនរួចមកហើយនៅពេលដែលយើងទៅដល់ទីតាំងគឺយើងបានទទួលព័ត៌មានបន្ថែមទៀតអំពីអ្នកដែលអ្នកស្រុកអ្នកភូមិដែលគាត់ទីមួយគាត់អាចធ្លាប់ចូលរួមនៅក្នុងការកោះរណ្ដៅសាកសពទី2គាត់អាចជាអ្នកដែលធ្លាប់រស់នៅក្នុងជុំវិញក្នុងតំបន់ដែលរណ្ដៅសាកសពនេះមាននៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យអញ្ចឹងទាំងអស់នេះឯងជាមូលដ្ឋានសម្រាប់មជ្ឈមណ្ឌលឯកសារកម្ពុជានៅក្នុងការធ្វើការចុះទៅស្រាវជ្រាវចងក្រងលើការងារនេះបាទ And once a site នៅពេលដែលទីតាំងមួយរណ្ដៅមួយ identified by your staff ដោយបុគ្គលិករបស់លោករួចហើយ Was it in any way geographically ថាតើការកំណត់នោះធ្វើឡើងតាមភូមិសាស្ត្រដែរឬទេឬក៏បានកត់ត្រាទៅលើទីតាំងភូមិសាស្ត្រដែរឬទេបាទនៅក្នុងការកំណត់ទីតាំងនេះគឺយើងបានប្រើម៉ាស៊ីនកំណត់នៅទីតាំងដែលយើងហៅថាម៉ាស៊ីន GPS Global Positioning System ដែលម៉ាស៊ីននេះអាចប្រាប់យើងអំពីរយៈតតឹងបណ្ដោយរយៈតតឹងខ្សែរយៈតតឹងបណ្ដោយនឹងតតឹងដែលអាចកំណត់ទីតាំងបានយ៉ាងច្បាស់លាស់នៅលើផែនទីហើយនៅពេលដែលយើងប្រើប្រាស់ម៉ាស៊ីននេះគឺយើងមានការកត់ត្រានៅលើទម្រង់តារាងមួយដែលមានកត់ត្រានៅតួលេខដែលបង្ហាញអំពីរយៈតតឹងរយៈបណ្ដោយដែលបង្ហាញតាមម៉ាស៊ីន GPS នេះតែម្ដង And lastly is it correct that information or is that information available in any way on the internet តាមរយៈប្រព័ន្ធអ៊ីនធឺណិតផងដែរតើពិតជាដូច្នោះដែរឬទេជាការត្រឹមត្រូវគឺយើងបានដាក់បង្ហោះលទ្ធផលនៃការសិក្សាស្រាវជ្រាវនេះនៅលើគេហទំព័ររបស់មជ្ឈមណ្ឌលឯកសារកម្ពុជា Thank you. I might move on to ខ្ញុំប្រហែលជាសុំសួរចូលបន្ត Your document holdings and ការគ្រប់គ្រងការកាន់កាប់ឯកសារជាពិសេសទៅលើការប្រម៉ែប្រម៉ូនិងឬកកាយឯកសារ To the best of your knowledge តាមអ្វីដែលលោកដឹងល្អបំផុតនោះតាមចំណេះដឹងរបស់លោកនោះ Do we know what happened តើយើងដឹងថាមានអ្វីកើតឡើងក្នុងឯកសារ Following the toppling of the regime in early 1979កម្ពុជាប្រជាធិបតេយ្យក្រោយពីការដួលរលំនៃរបបនោះនៅដើមឆ្នាំ1979តាមការយល់ដឹងរបស់ខ្ញុំតាក់ទងទៅនឹងឯកសារនេះគឺថាឯកសារទាំងអស់នេះអាចត្រូវបាននៅ
Repay nơi tam Akia ni nơi tam Kalai no nơi lơ đại bộ cô ni nơi lơ đại bộ cô no đại mình miên chia ai cả xa mũi đại nơi không đông nơi cả lại tại mũi nụ tê hơi đòi xa tham miên ca an ở nhà trầm trớ từ mà chạm đội xa Campuchia miên là tập hiệp ai cho từ thưa ca sra chiêu thưa ca bầm mai bầm mô nâng tròn cròn tục ai cả xa từ ngon nơi mà chạm đội xa Campuchia In other words, we don't have all the documents, do we, of the Democratic Kampuchea regime? And if I understood you correctly this morning, various apparent Democratic Kampuchea documents are located still in a number of repositories. Is that correct? I'll try to identify with you some of those main areas. Some of the documents found at the site of the S-21 prison. I can't say. And did I understand you correctly that there are also documents which are not confessions, but which were located at S-21? And who located these documents? តេតតងទៅនឹងការប្រម៉ៃប្រមូលឯកសារនេះគឺថាមានបុគ្គលិកមជ្ឈមណ្ឌលឯកសារកម្ពុជាច្រើនអ្នកដែលទៀតដែលបានចូលរួមនៅក្នុងការប្រម៉ៃប្រមូលឯកសារនេះទាំងរូបខ្ញុំទាំងលោកនាយករបស់ខ្ញុំទាំងសហការីរបស់ខ្ញុំគឺសិតតែអ្នកដែលធ្លាប់បានទៅប្រម៉ៃប្រមូលឯកសារហើយជាពិសេសគឺឯកសារនៅទួលស្លាយនេះតែម្ដងខ្ញុំបាទរូបខ្ញុំផ្ទាល់គឺបានទៅដល់ទីនោះហើយបាន ស្រាវជ្រាវមើលឯកសារផ្សេងៗដែលមានការចាំបាច់នៅក្នុងការសិក្សាស្រាវជ្រាវនៅមជ្ឈមណ្ឌលឯកសារកម្ពុជា And to the best of your knowledge, prior to the establishment of DCCAM, did these documents remain at the S-21 site? Between the period of 1979 and perhaps 1995 when DCCAM was established. And how do we know that these were the documents which had remained at S-21 throughout that 16-year period? មន្ទីរស.21នេះត្រូវបានបើកឲ្យប្រើប្រាស់តាំងពីក្រោយរបបខ្មែរក្រហមហើយដែលមនុស្សទូទៅនៅក្នុងប្រទេសកម្ពុជាបានស្គាល់ថាជាកន្លែងដែល
គុករបស់ខ្មែរក្រហមហើយមានការចងក្រងជាឯកសារអញ្ចឹងសម្រាប់យើងជាអ្នកសិក្សាស្រាវជ្រាវយើងបានដឹងថានៅទីនោះអាចមានឬគ្មានឯកសារអញ្ចឹងនៅពេលដែលយើងចុះទៅធ្វើការស្រាវជ្រាវគឺយើងបានប្រទះឃើញនៅឯកសារនេះតែម្ដងI think Judge Laverne asked you earlier about another repository, which is the Ministry of Interior. Do you know or recall how and when the documents from the Ministry of Interior were collected by DC Camp? ឯកសារដែលយើងប្រមូលមកដាក់ទុកដាក់នៅមជ្ឈមណ្ឌលឯកសារកម្ពុជាគឺយើងចាប់ផ្ដើមប្រមូលតាំងពីឆ្នាំ95អញ្ចឹងដោយសារថាឯកសារច្រើនចំពោះថ្ងៃខែខ្ញុំអាចថាមិនចាំប៉ុន្តែបើសិនជាយើងមើលទៅលើបញ្ជីឯកសារដែលមានចងក្រងទុកដាក់នៅមជ្ឈមណ្ឌលឯកសារកម្ពុជានោះលោកលោកស្រីនឹងបានដឹងច្បាស់លាស់ថាឯកសារមួយណាយើងប្រមូលពីកន្លែងណាហើយប្រមូលនៅពេលណា Perhaps if need be you can provide that information subsequently ប្រសិនណាត្រូវការប្រហែលជាលោកនឹងអាចផ្ដល់ព័ត៌មានបន្ថែមដែលសួរអមាញ់មីនេះបានទៀតមែនទេជាការត្រឹមត្រូវDo you recall by any chance which types of documents were in that particular cache that you collected from the Ministry of Interior? បាទឯកសារដែលយើងបានប្រមូលពីក្រសួងមហាផ្ទៃនោះគឺជាពិសេសឯកសារតាក់ទងទៅនឹងតាក់ទងទៅនឹងចម្លើយសារភាពដែលនៅមជ្ឈមណ្ឌលឯកសារកម្ពុជាយើងបានcatalog បានចុះលេខឯកសារនោះគឺជាឯកសារ J ហើយនឹងមានឯកសារផ្សេងផ្សេងទៀតដូចជាឯកសារឯកសារ Lonol ដែលយើងហៅថា Lonol dossier ហើយនឹងមានឯកសារផ្សេងផ្សេងទៀតបាទAnd do you know how those documents came to be at the Ministry of Interior? អាចមាននៅក្នុងក្រសួងមហាផ្ទៃនោះដោយរបៀបណាដែរតាមដែលអ្វីដែលខ្ញុំអាចដឹងបានគឺនៅពេលដែលមានការរៀបចំជាក្រសួងមន្ទីរពេលខ្លះទៅឯកសារហ្នឹងគឺត្រូវបានប្រម៉ែប្រមូលយកមកទុកនៅក្នុងក្រសួងមហាផ្ទៃដោយយល់ថាជាឯកសារពីរបបមុនហើយយកមកទុកដាក់នៅក្រសួងមហាផ្ទៃនៅពេលដែលយើងចុះធ្វើការសិក្សាស្រាវជ្រាវយើងបានប្រទះឃើញឯកសារនេះដែលតាក់ទងទៅនឹងរបបកម្ពុជាប្រជាធិបតេយ្យហើយយើងបានធ្វើការប្រម៉ែប្រមូលនិងចងក្រងទុកនៅមជ្ឈមណ្ឌលឯកសារកម្ពុជា So is it the case that in this particular instance you transferred the actual originals to DC Camp from the Ministry ដើមគឺពីក្រសួងហាផ្ទៃគឺថាយកទៅតម្កល់ទុកនៅ DC Camp មែនទេត្រឹមត្រូវដោយយើងបានធ្វើនៅយត្តភាពនៃឯកសារតាមរយៈការសួរនាំថាឯកសារទាំងអស់នេះពីមុននៅទីណាហើយមកដល់ក្រសួងយ៉ាងដូចម្តេចហើយបន្ទាប់មកគឺយើងធ្វើការទទួលនៅឯកសារនេះយកមកទុកដាក់នៅមជ្ឈមណ្ឌលឯកសារកម្ពុជាហើយមកពេលមកដល់មជ្ឈមណ្ឌលឯកសារកម្ពុជាគឺយើងបានអនុវត្តនៅនៅវិធីសាស្ត្រនៅក្នុងការទុកដាក់នៅក្នុងការចងក្រងឯកសារដូចបានខ្ញុំជម្រាបពីព្រឹកមិញអញ្ចឹង
And I think you mentioned earlier that this cache also included confessions. And do you know why there would be confessions both at another location from which they came to the Ministry of Interior, apparently, as well as S21? What would be the reason for there to be two sets, perhaps of originals in this case? តាមការយល់ដឹងរបស់ខ្ញុំគឺថាឯកសារនេះត្រូវបានបញ្ជូនទៅថ្នាក់លើមួយទៀតគឺជាអ្នកគ្រប់គ្រងនៅក្នុងក្រសួងការពារជាតិរបស់របបកម្ពុជាប្រជាធិបតេយ្យដែលទទួលបន្ទុកផ្នែកសន្តិសុខហើយតាមការយល់ដឹងរបស់ខ្ញុំគឺថាឯកសារទាំងអស់នេះគឺវាពាក់ព័ន្ធទៅនឹងបញ្ហាសន្តិសុខដូច្នេះហើយឯកសារនេះត្រូវបានបញ្ជូនទៅក្រសួងការពារជាតិរបស់កម្ពុជាប្រជាធិបតេយ្យដែលចំនួននោះគឺគ្រប់គ្រងដោយដឹកនាំដោយសុនសេនដែលហៅក្រៅហៅថាសមមិត្តខៀវនៅពេលដែលរបបនេះដួលរលំទៅគឺថាឯកសារនេះត្រូវបានរកឃើញហើយត្រូវបានបញ្ជូនទៅក្រសួងមហាផ្ទៃដើម្បីធ្វើការទុកដាក់នៅកន្លែងហ្នឹងហើយម្យ៉ាងវិញទៀតនោះគឺថាការផ្ដល់ឯកសារបែបនេះពេលដែលរបបកម្ពុជាប្រជាធិបតេយ្យដួលរលំទៅគឺថាពេលហ្នឹងគឺត្រូវការទីកន្លែងត្រូវការបន្ទប់សម្រាប់ធ្វើការងារអញ្ចឹងម្នាក់ធ្វើការបោះសម្អាតបន្ទប់ហើយបើសិនជាមានឯកសារមានអីអញ្ចឹងអាចបញ្ជូនទៅកន្លែងណាមួយដែលអាចគិតថាថែរក្សាឯកសារនោះបានឥឡូវនេះដល់ពេលសំលមនឹងសម្រាប់ហើយផងខ្ញុំរះប្រកាសសម្រាប់20នាទីចាប់ពីពេលនេះទៅរហូតដល់ម៉ោង3សូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសកម្មភាពហើយមន្ត្រីរដ្ឋបាលសម្របសម្រួលដល់សាក់សីដើម្បីរកកន្លែងសម្រាប់សំរុំនិងសូមអញ្ជើញគាត់មកកាន់កន្លែងដល់សក្ខីកម្មនឹងឲ្យបានមុនអង្គជំរះចូលមកកាន់អាសនៈ